អស់គ្នានេះគឺជាកម្មួនសម្រាប់លាបវត្ថុស័ក្តិសិទ្ធិដូចជាខ្នាយចង្កូមចាយភ្លុកបញ្ញាក្អែកនេះគឺជាប្រេងត្រាំសម្រាប់ត្រាំវត្ថុស័ក្តិសិទ្ធិដូចគ្នាបើបងប្អូនណាត្រូវការចង់ជាអុយអាចតាក់ទងតាមរយៈលេខទូរស័ព្ទនៅលើវីដេអូនេះបានមានទទួលសេវាផ្ញើ25ខេត្តក្រុង នៅបងប្អូនណាឃើញនាងពួនណានៅក្នុងផ្លែទឹកដោះគោបងប្អូនណានេះនាងពួនបងបងប្អូនឃើញនេះនៅក្នុងផ្លែទឹកដោះគោអ่ะនេះបងបងប្អូនមើលនាងពួននៅក្នុងផ្លែទឹកដោះគោហ៎ហេបងប្អូនហេហេបងនេះក្របខ្មៅហេមើលអត់មានទេហេបងប្អូនណាណាហេបងប្អូនមើលអឺបែរឲ្យវាចេញជារូបឲ្យជាចេញពីពណ៌ខ្មៅនោះដាក់មាត់ភ្លុកអឺហើយនេះបងប្អូននេះឃើញនេះគ្រាប់របស់វាហើយនេះអត់ទេបងនេះនេះពួននៅក្នុងនេះហ្មងបងនេះឃើញខ្ញុំឃើញនៅក្នុងនឹងហ្មងបាទខ្ញុំឃើញក្នុងនឹងហ្មងរបស់ហ្នឹងនេះបាទនេះនេះពួនហើយបងប្អូននេះខ្ញុំឃើញក្នុងហ្នឹងបាទមិនដាច់ជួបទេបងនេះពួនកម្រឃើញណានេះពួនណានេះនេះពួនបងប្អូនគ្រប់គ្នាណាមើលមើលមិនដែរនេះពួនណាណានៅក្នុងផ្លែទឹកដោះគោណែម៉ែណែមើលឃើញហ្នឹងគាត់មានហ្នឹងណែហាមើលមើលបងប្អូនគ្រប់គ្នាឃើញហ៎នេះគាត់មានដែរមិនដែរបងប្អូនឃើញហ៎មើលមើលនេះគាត់មានទេប៉ុន្តែនេះនៅក្នុងនេះមានណាបងប្អូនណានេះនាងពូនៅក្នុងហ្នឹងបាទខ្ញុំឃើញនៅក្នុងហ្នឹងបងប្អូនណាហាឃើញហ៎មិនដែរបងប្អូននេះខ្ញុំឃើញនៅក្នុងហ្នឹងបងឥឡូវបងប្អូននាងពូនឬក៏យ៉ាងម៉េចបងបងប្អូនជួយមើលផងបាទនៅក្នុងផ្លែទឹកដោះគោបងប្អូនណាជួយមើលទាំងអស់គ្នាបងមិនមិនដឹកមកដឹងមិនដឹងឬក៏មកជួយប្រាប់ខ្ញុំផងបងជួយខមមិនជួយប្រាប់ផងបាទណានេះនាងពួនបងនៅក្នុងផ្លែទឹកដោះគោបងយ៉ាងម៉េចដែរបងប្អូននេះហើយឥឡូវខ្ញុំកំពុងតែអុចធុកហ៎បងប្អូនអុចធុកហ៎អុចធុកបាទយកធុកធុកយ៉ាអុចធុកហើយឥឡូវខ្ញុំកំពុងអុចធុកនេះបាទនេះអុចធុកហើយបាទនេះចាស់ចាស់អីគេនៅនឹងអ្នកទាំងអស់គ្នាបាទហ្នឹងហើយខ្ញុំឃើញបាទនៅក្នុងផ្លែទឹកដោះគោបងប្អូននេះអ្នកដែលជឿបាទមិនយ៉ាងម៉េចយ៉ាងម៉េចជួយប្រាប់ផងនេះហើយបងប្អូនដឹងស័ក្តិសិទ្ធិស័ក្តិសិទ្ធិឬក៏យ៉ាងម៉េចអីយ៉ាងម៉េចជួយស្គាល់បាទជួបស្គាល់ជួបដូចខ្ញុំចេះបាទនេះនាងពួនឬក៏យ៉ាងម៉េចជួយប្រាប់ខ្ញុំផងបាទនេះបងប្អូនដែលដឹងក្នុងទឹកដោះគោម្ដងហ្នឹងហើយខ្ញុំឃើញនៅក្នុងដោះគោនេះមើលមើលនេះផ្លែទឹកដោះគោនេះគ្រាប់របស់វាទាំងអស់គឺមិនមានទេនេះគ្រាប់របស់វាទាំងអស់ឃើញដែរបាទមានតែមួយនេះទេបាទនៅក្នុងកដាលនេះហ្មងបាទគ្រាប់វានេះនេះបងប្អូនមិនដែរបងប្អូននេះជួយតជាមតិយោបល់ផងបងណាជួយបងប្អូនជួយខមមិនផងនេះនាងពួនបងប្អូនមិនដែរជួបទេបាទនៅក្នុងផ្លែទឹកដោះគោបាទឥឡូវថ្ងៃនេះខ្ញុំបានឃើញហើយបងប្អូនឥឡូវពុំអុចធុកនេះបាទឥឡូវគេសុំមកនៅជាមួយខ្ញុំអញ្ចឹងបាទបាទសុំឲ្យសុខសប្បាយទៅណាបាទនេះបងប្អូនជួយដឹងហើយជួយខមមិនផងបាទជួយដឹងណានេះបងប្អូនបាទជួយដឹងជួយប្រាប់ផងបងប្អូនណានេះសូមអរគុណចំពោះការទស្សនាវីដេអូសូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗ